នេះគឺជាលើកទី2ហើយដែលផលិតផលស្រាបៀរកម្ពុជាត្រូវបាននាំចេញទៅខេត្តកងជើនៃប្រទេសចិនដូច្នេះសូមបងប្អូនប្រជាជនចិនដែលរស់នៅទីនោះសូមជួយជាវនិងប្រើប្រាស់ផលិតផលស្រាបៀរកម្ពុជាដែលពេញនិយមក្នុងប្រទេសកម្ពុជាសូមអរគុណ